ក្នុង3ដកលេខ49អង្គុត្រនិកាយនវកនិបាតបឋមបណាសកៈនៅក្នុងសាទវៈវគ្គទី3ចាក្នុងរាត្រីថ្ងៃច័ន្ទនេះខ្ញុំប្រកាសណានីខ្ញុំនឹងធ្វើការអានព្រះសូត្រទី5ដែលមានឈ្មោះថាបឋមសិលាយុបៈដែលមានអសបធនិងមសដាស្រអេលោដាស្រអាយោដាស្រអូនិងបបឋមសិលាយុបៈសូត្រទី5ចា៎នេះខ្ញុំសូមការអនុញ្ញាតអំពីសំណាក់ប្រកាសនាជាម្ចាស់គ្រប់គ្រប់ព្រះអង្គលោកគ្រូអ្នកគ្រូពុទ្ធបរិស័ទគ្រប់រូបចា៎ដើម្បីធ្វើការអានសេចក្តីនៃព្រះសូត្រដែលមាននៅក្នុងទំព័រលេខ94ឃ្នាប25មនីភិក្ខុទាំងឡាយកាលណាបើចិត្តដែលភិក្ខុបានសន្សំល្អហើយដោយបញ្ញាមនីភិក្ខុទាំងឡាយការសន្សំរបស់ភិក្ខុនោះគួរពោលថាភិក្ខុនោះរមែងដឹងច្បាស់ថាជាតិអស់ហើយមគ្គព្រហ្មចរិយាអាត្មាអញបានប្រព្រឹត្តរួចហើយសោឡាសកិច្ចអាត្មាអញបានធ្វើស្រេចហើយមគ្គភាវនាកិច្ចដតីប្រព្រឹត្តទៅដើម្បីសោឡាសកិច្ចនេះទៀតមិនមានឡើយមនីភិក្ខុទាំងឡាយចិត្តដែលភិក្ខុបានសន្សំល្អហើយដោយប្រាជ្ញាតើដោយប្រការដូចម្តេចចិត្តដែលភិក្ខុបានសន្សំល្អហើយដោយប្រាជ្ញាថាចិត្តរបស់អាត្មាអញប្រាជ្ញារិះកៈហើយចិត្តដែលភិក្ខុបានសន្សំល្អហើយដោយប្រាជ្ញាថាចិត្តរបស់អាត្មាអញប្រាជ្ញាតោសៈហើយចិត្តដែលភិក្ខុបានសន្សំល្អហើយដោយប្រាជ្ញាថាចិត្តរបស់អាត្មាអញប្រាជ្ញាមោហៈហើយចិត្តដែលភិក្ខុសន្សំល្អហើយដោយប្រាជ្ញាថាចិត្តរបស់អាត្មាអញមានសភាពមិនប្រកបដោយរាគៈចិត្តដែលភិក្ខុបានសន្សំល្អហើយដោយប្រាជ្ញាថាចិត្តរបស់អាត្មាអញមានសភាពមិនប្រកបដោយទោសៈចិត្តដែលភិក្ខុបានសន្សំល្អហើយដោយប្រាជ្ញាថាចិត្តរបស់អាត្មាអញមានសភាពមិនប្រកបដោយមោហៈចិត្តដែលភិក្ខុបានសន្សំល្អហើយដោយប្រាជ្ញាថាចិត្តរបស់អាត្មាអញមានសភាពមិនត្រឡប់ទៅដើម្បីកាមរាគៈចិត្តដែលភិក្ខុបានសន្សំល្អហើយដោយប្រាជ្ញាថាចិត្តរបស់អាត្មាអញមានសភាពមិនត្រឡប់ទៅដើម្បីរូបរាគៈចិត្តដែលភិក្ខុបានសន្សំល្អហើយដោយប្រាជ្ញាថាចិត្តរបស់អាត្មាអញមានសភាពមិនត្រឡប់ទៅដើម្បីអរូបរាគៈមនីភិក្ខុទាំងឡាយកាណាបើចិត្តដែលភិក្ខុបានសន្សំល្អហើយដោយប្រាជ្ញាមនីភិក្ខុទាំងឡាយការសន្សំរបស់ភិក្ខុនោះគួរពោលថាភិក្ខុនោះដឹងច្បាស់ថាជាតិអស់ហើយមគ្គព្រហ្មចរិយារបស់អាត្មាអញបានប្រព្រឹត្តរួចហើយសោឡាសកិច្ចក៏អាត្មាអញបានធ្វើស្រេចហើយមគ្គភាវនាកិច្ចដតីប្រព្រឹត្តទៅដើម្បីសោឡាសកិច្ចនេះទៀតមិនមានឡើយសូមអនុមោទនាចានេះគឺជាសក្តីដែលមាននៅក្នុងព្រះត្រៃបិដកសម្រាប់ព្រះអថកថាមនោរដ្ឋបរណីមានសក្តីដូចតទៅអថកថាបឋមសិលាយុបៈសូទី5ចិត្តប្រៀបដូចសសរថ្មចាបទថាយតោក្នុងកាលណាបានដល់កាលណាបទថាសុបរិចិតាំងហោតិអប្រមឲ្យល្អបានដល់អប្រមល្អហើយបទថាកលាំងវចនាយៈគួហៅបានដល់គួដើម្បីនឹងពល
បទថាវិតរិគៈប្រជារិគៈបានដល់មានរិគៈទៅប្រះហើយបទថាអសរិគៈធម្មងមិនមានរិគៈជាធម្មតាបានដល់អស់សភាពដែលនឹងឲ្យត្រេកអរដោយរិគៈបទថាអនាវត្តិធម្មងមិនវិលមកជាធម្មតាបានដល់អស់សភាពត្រឡប់មកគឺមិនគួរកើតតទៅទៀតអធិប្បាយថាមានសភាពរលត់ស្និទ្ធដោយមិនមានបដិសន្ធិទៅទៀតឡើយចាក្នុងសូត្រនេះត្រង់ត្រាស់ដល់ប្រខៃណាស្របប៉ុណ្ណោះចប់អធកថាបឋមសិលយុបសោតទី5សូមអនុមោទនា